្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចអធិបតីហ៊ុនម៉ាណែតបានសម្រេចកំណត់យកថ្ងៃទី19ខែមីនារៀងរាល់ឆ្នាំជាទិវាជាតិសង្គមគិច្ចក្នុងគោលបំណងបង្កើនគុណតម្លៃនិងលើកកម្ពស់ការយល់ដឹងជាសាធារណៈអំពីការងារសង្គមគិច្ចនៅព្រះរាជាណាចក្រកម្ពុជាយោងតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលបានឲ្យដឹងថាគ្រប់ក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកនិងបរទេសគ្រឹះស្ថានអប់រំការងារសង្គមគិច្ចសមាគមអ្នកវិទ្យាជីវៈសង្គមគិច្ចកម្ពុជានិងវិស័យឯកជនចូលរួមបំផុសដល់សាធារណជនឲ្យយល់ដឹងអំពីការងារសង្គមគិច្ចនិងកម្លាំងសេវាសង្គម